ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube ជារៀងរាល់ឆ្នាំក្រុមអ្នកគាំទ្រអេមីតែងតែប្រារព្ធពិធីផ្សេងៗក៏ដូចជាធ្វើសម្រាប់ស្ថានជាច្រើនសម្រាប់អបអរថ្ងៃកំណើតរបស់សមាជិកក្រុម ចាគឺ68,373ដុល្លារចាគឺ63,783.73ដុល្លារកាផ្សព្វផ្សាយនេះបានតាក់ទាញចំណាប់អារម្មណ៍ប្រជាជនជាច្រើនក្រោមពេបចាប៉ុន្មានម៉ោងក្រោយមកខមមានមនុស្សជាច្រើនបានស្វែងរកអាគារនោះជាពិសេសតាមរយៈបណ្ដាញសង្គម Twitter ចាចឹងក៏ក្រៅខ្លាំងជាមួយនឹងក្រុមរបស់ BTS ចំណែកឯស្រីវិញហ្នឹងគឺខា Blackpink ចាចឹងតារា K-pop របស់កូរ៉េចាចាស់នេះខ្ញុំសូមបញ្ចប់ជាមួយនឹងអព័ត៌មានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះចាអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនឹងខ្ញុំនៅវីដេអូក្រោយក្រោយទៀតចាសូមអរគុណសូមជម្រាបលា